សំខាន់ខ្លាំងលើភ្នំអឺពីរនាក់អស់也从哎预存地一飞机地点啊，我能解开。装，哎呀，玩呀耶！地地，地地啊，哎个，阿西塞地啊，哎那么。玩地，叫哎那个地啊，到玩地地啊。对了，我添这，我添地地啷个了？不会叫哪不？ពីរហ្នឹង enemies ahead តើយើងបាច់ចូលឃ្លាំង3ទេយើងចូលឃ្លាំងច្រើនចូលកដោដែរដាក់លេងរោអានមីនចាំនឹងវាស្លោទៅបានស្លោខ្ញុំចុចយំមិញកដាគ្មានមនុស្សទេម៉ែធ្វើគៀនបាញ់និយាយមកចូលទៀតអំឡប6ហើយខាអូបងលេខគេចូលទៅណាបងងក់មួយអត់ដឹងអីទេបាញ់ងប់ឥឡូវហើយងប់មួយនេះប្រហែលចូលអំផអំដើមណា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 អំផនៅប្រលេម៉ាត់នៅលេងណាបងទៅបាយបាយបាយលោបរើយម៉ៃលើអានោះតើអត់តែមកតាទៀតងប់ហើយអូនមួយណាស់ណាបងអូលោលោពីញ៉ាក់លោលោចោលតែដល់មួយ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 អលោចូលទៅនឹងមួយទេពីរប្រូពីរហ្នឹងមិនមិនមិននកឯងនកដាច់គ្នាដាច់នឹងឡាយខ្ញុំមាន M24 មួយទេណាខ្ញុំនឹងឡាយខ្ញុំមានខាម្ដងទៀត M24 ហើយខាអាខ្លាំងផ្ទះហ្នឹងដាច់នៅប្រូចាឲ្យឡើងចាប់ពីណាប្រូកន្លែងប្រូឯណាណាប្រូក្នុងឃ្លាំងខ្ញុំនៅក្នុងឃ្លាំងនៅក្នុងឃ្លាំងខាខានៅក្នុងឃ្លាំងហើយ M24 សាក់12ចិត្តគ្នាខ្ញុំមកយក M24 ខ្ញុំជើកាន់ខាងអាពីហ្នឹងងាប់អត់ទេមិញក្នុងឃ្លាំង3មានទៀតប្រូតោះនោះហើយហេមួយឆោតអូជិយោបាញ់ងាប់បានធៀលហើយអូខេជិះយកប្រូសុផាតណានទៅក្រោយប្រូខ្ញុំមកកូនហ្នឹងបានកូន6លេងហ្នឹងក្រោយរកកូនខ្ញុំតមកកូនលេងកូន3កូន6លេងប្រូដល់ដាក់នេះបានហ្នឹងអាកាមើលដល់ដាក់មើលឃ្លាំងខ្ញុំមើលខាងមុខប្រូប្រយ័ត្ននៅខាងមុខហ្នឹងអូនមកមើលហ្នឹងទីងកាតាមានងាប់អានហើយគួតជូកចាំតពីយ៉ាងណាចូលនេះអត់ទេមកខ្ញុំនេះមានដែរមិញអើ
នឹងមានមានខ្ញុំកំពុងមើលមានណាអញមុនមុខហ្នឹងមកដល់អត់លឺសំឡេងអត់ឃើញហើយខ្ញុំអូវាវានៅក្នុងផ្ទះតោត្រង់នេះនៅផ្ទះនេះបងរកចាក់3ដុំចុះជួយខ្ញុំមួយបានទៀតឥឡូវនេះណៃប្រូណៃអត់លើមអត់លើមលើគោយ៉ាង3នំនេះប្រូអត់ដល់ហ្នឹងមកបានហើយចូលស្លងងាត់ហើយអូខេហ្នឹងញ៉ាំត្រែកគ្រាប់អាកា300គ្រាប់នេះកាន់ M4 អត់កាន់អាកាគាត់ដល់ហេនកាន់ហោអូរេដដាក់ M4 មកណា2គ្រាប់3អីគ្មាននេះຕົកខាង3គឺនករោទផាបាត់អត់អីខ្ញុំវាក្រាបវាក្រាបណងណងដាក់ប្រូប្រហើយវាក្រាបឯងបញ្ញត្តិបាញ់ប្រូប្រាញ់ខែខ្ញុំមួយប្រូមកគាត់មកគាត់ខ្ញុំជួយមកគ្រប់ចោលងប់បាត់ហ្នឹងមកទៀតឡូវអាអីស្អាតមកលេងមកចូលខ្ញុំកៀងរហូតចាចាំមកវិញប្រូសូហ្វាវិញទៅណាបាត់ហើយងាប់បាត់ហើយងាប់បាត់ហើយហៅពីគាត់ដល់24អត់នុកមកអាហ្នឹងក្បាលរឹងទៅសើទេទៅឆ្លងខាង3ប្រូខ្ញុំស្អាតបែបនេះលឿនទេប្រូណោមួយនោះវានៅក្នុងខ្លួនណោឃើញមកញ៉ាំខ្ញុំអាខ្ញុំតន់ដាក់ឈាមណា4មិញ៉ាត់មែនណាមកទេណៃទៅខ្ញុំកប់យកបឺអើបានគុនលេងរយខ្ញុំមានគុនទេសំរេចដកខ្ញុំគុន6មានគុន3អូមនុស្សនៅមាត់ទឹកមួយទៀតទៅណាប្រូនេះនេះនេះប្រូអឺហួយក៏អំផខ្ញុំមួយប្រូអត់ក្រុមអំផមែនខ្ញុំអំផខ្ញុំនៅ200នោះខ្ញុំមានតែមកជាងញ៉ាំមកទឹកណាមនុស្សប្រូវារត់នៅហ្នឹងវាទៅណាមកអូនឹងផ្ទះប្រូនឹងផ្ទះនឹងកោះហ្នឹងមែនចាំនេះចាំមើលណាឃើញតើណាបាទអ
អូនៅលើនៅលើនៅលើនៅណែមួយដែរប្រូបាន4ហៅទឹកចូលមកជួយ4ប្រូកវើខ្ញុំអូខេខ្ញុំឆ្លងមើលឥឡូវភ្នំឥឡូវខ្ញុំមើលឃើញហើយណាឈុំឃើញឃើញឃើញប្រូនៅណាណកដាច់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 តែតែតែឈេមមកឯដាច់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 ប្រូនេះតែនៅអាកោះតូចមួយនេះខ្ញុំអត់ឃើញវាកោះកន្លែងប្រូលេខ4អត់ឃើញវាណាចាំទីក្រាបទៅហែទឹកណាប់អត់ទេមកដល់តាមួយបាញ់ប្រូទៅខាងណុកវិញពីគ្រាប់អត់24ត្រូវខ្វាមួយគ្រាប់នេះមួយគ្រាប់អត់ណុកខ្ញុំថារត់ចុកប្រូទៅវាបាញ់ប្រូយករត់មកកលៀតស៊ូនវិញត្រប់ត្រប់ធ្លាក់ប្រូត្រប់តោះរោលោបបាន AW មួយសុំតា AW ទេចូលរើកូន AW ពួកកុំមនុស្សនឹងបាញ់ងកដាក់អេដល់យើងតោះគ្នាយកមកជុំគ្នាអូនៅគ្នា30ណែ30នៅជ្រើនេះយ៉ាងស្រួលទេនៅតិចបាទ30ហ្នឹងថាជុំឲ្យដល់ទៀតក្រោសាប្រូក្រោសាក្រោសាមានតែក្រោសាឯងទី7ប្រូទៅថាតម្លាក់កូន6ខ្ញុំហ្នឹងដាក់ខាណែម៉េចគុំ6អត់ណែអត់ម៉េចមកចុះហុំលាក់កូន6ខ្ញុំបាទសេងជូកូន8អត់ចាប់អញកូន8កូនតាកាន់តាខ្ពស់កាន់តាញោមហើយនេះត្រូវទៅណាទៀតណាត្រាក់មុនបាញ់ទៅណាបាយប្រូខ្ញុំ4ប្រូមានបញ្ញាមានមានមានប្រូយកឡាយកនេះប្រូយកអត់អត់ទេខ្ញុំមានកូន6អើកូន8ហើយចូលផាដៃញ៉ាំប្រូកូន8កូន8ខ្ញុំមិនដាក់បាញ់ខ្ញុំដល់6ប្រូផោខ្ញុំ196គ្រាប់តែសកលមានឃើញមនុស្សសោះខ្លាវាសងំគូនគូតែនេះដែរអូខ្ញុំ slow ទៀតនេះនេះកូន4ឯណាមានមួយទៀតហើយឈាមក្នុងផ្ទះនោះមានពីរពួតពីរឯណាខ្ញុំប្រើ slow 12 slow ហ្នឹងអូយខ្ញុំ12ប្រ
Tao mình khuyên mua về tí mua ấy đâu, còn mình ai mua về mua. Dạ. Bỏ mình đi mua. Rồi. Sorry bro. Na phải bỏ chán đi về mua chi đại cha này. Ôi tụi bây thông với bro. Đào. Bro thơ nè hồn khóa chứ. Nó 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 bro. Chưng. Tao tao. Đi lên bro. Lèng bút khèn. Trong ta cho chanh tụi bây ích chanh cho tụi bây nơi nó đang chạm mặt thêm thôi. Nâng khá là chẳng này. Ừ. Chơi. Ừ. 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 Khỏi bên, cho khỏi bên. Này mà lại nhanh phát ra. Chỉ dân. Ừ, bên nát kết boss không? Nó lưng mất cái này. Nhóm được boss, nhóm được boss. Ok. Chui chui. Trời ạ này, mang nói được nhóm điện. Thôi nhóm điện. Chờ mang nhóm ra nữa, ọp thôi giờ. Rốt lưng mất dân mà. Ôi, việc bang nhóm ra này. Trời ơi, con ê, ô bang nhóm ra nhỉ. Tôi ăn cơm bám rồi. Thường khá nó đăng viên lên nè. Thế này cho nó cao vì em trong năm chơi nữa mà. Khơi. Mai nhau mày. Nóc nữa, nóc nữa, có đáy bro. Hỏi gì? Đạch chân mà. Ôi mà nó nguyên lúc chỗ bám lên. Ô con bảy nhọt cả rồi đây. Scope xong. Con vậy nhưng đặt bồn này nè. Ừ. Khả năng mấy nhà đang xong hột mò nè lươn rồi nó. Mà bánh ấm nó cũng mới lươn nó còn. Thôi cổ ấm nhóm phong. Là miền bảo. Xong mà bong phí bong. Quay dọn mà hộp. Cô tụi ba cho khóa bên nhau mới khóa bên. Nâng nâng cho xuống sân lắm bro. Anh còn bốn này nè. Ông bó lèn con. Bắt ai ai ai. Thôi tao bộ. Tôi sẽ anh chụp bộ. Tao. Tụi nó bút khen dưng đó, chúng ta nói chắc. Hùa dưng. Hùa bút khen. À hùa vì lỡ. Này nè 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 nè. Vì mình nhẹ chăm xe dưng nó chạy được. Dạ sọc bia bên này. Nên mình nhẹ thích. Nên mình nhẹ thích thôi. Nhóm ạ cơ hóa phẹt ra là bởi nhóm. Không phải là được thế à, bởi cách mình ăn cơm bán phép. Nhưng mà chẳng chẳng lo viêm về nhỏ gọt khờ. Mình bảo nam mình có ăn snap play à. Nó nằm bảo. Thank you bro. Mình làm cái bóng ạ. Nam nhóm mình phi cái bóng. Tôi khỏi buồn. Mình phi cái bóng. Cho xuống xem.
មកមួយមិញច្បាស់ម៉ែងើបអត់បានសោះហើយយើងបីអស់ពេលកដាអឺដល់ខ្ញុំឡើង5 1ប្រហែលគ្នាយើងគុំណយយយរួមគ្នាយើងបែកទិសហ៎បាននៅជុំគ្នាទៅត្រូវរបស់វាហ្នឹងហើយហើយមិនវាទាំងអស់គ្នាយើងច្រឡាត់គ្នាដល់អញ្ចឹងវាបាក់ធ្វើការបានបាញ់គ្នាមកទឹកប្រូប្រូចំណុច280អូប្រូត្រប់មាន A10 យូតមាន A10 យូតមានមុខខ្ញុំហ្នឹងប្រូនៅមុខខ្ញុំហ្នឹងចាត់អត់ឃើញវាខ្ញុំហ្នឹងវាខ្ញុំត្រាប់ជើងមកមិញសុបមិញខ្ញុំហូតតើហ្មងពីស៊ីត្រាប់មិញឯងតែនៅកន្លែងថ្មមកប្រូចោះចូលជុំគ្នាចូលជុំគ្នាណាយអេយ៉ាប់អេម៉ែនសេងជួយប្រូអេម៉ែនបើចូលបាញ់ AW ទៅហៅកាត់កាត់ទៅណាវាខ្ញុំមិនតាំងកាន់ទៅលេ AW បាទឡាយរើសនឹងគេបាញ់ងាប់ហើយនោះបាញ់គ្នាប្រើប្រើនោះឡើលើភ្នំមកប្រូខ្ញុំវាពុកបាញ់គ្នាលើភ្នំនោះតែយើងហត់វាមកក្រោយវិញអត់ទេយើងទៅណោះស្រួលអត់លើភ្នំឯងប្រូប្រូយើងវាងមិញមកប្រូមកនៅលើភ្នំមកប្រូសាខ្ញុំពងឆ្លោះមើលដែរប្រូអាចថយទៅខាងវិញបាញ់ដែរតែមិនមើលថយទៅខាងខ្លួនបានតែវិខែបកន្លែងនេះទៅកដាស៊ុំស៊ុំលើយើងអូ no bro no កណែទឹកមកឲ្យទឹកមកឲ្យហាយទឹកមកឲ្យច្រាញ់បានមានហាយទឹកមកហ្នឹងឯងចាំបាញ់ចាំបាញ់ហាយទឹកមកហ្នឹងអូទុកទៅមកឲ្យអាប់ចាំបាញ់ហីក៏ហាយទឹកមកឡើយបងអើប្រូលេខ3មើលគាត់យ៉ាត់អាក្រួយបាញ់អាមួយកាន់ខានហ្នឹងគាត់ខ្ញុំពងអោមើលវាដែរទៅខ្ញុំបាញ់អត់ងាប់អីចិត្តអត់ដាច់អីចិត្តនៅលើលើដឹកប្រូដាក់ទីហត់ដល់ដាច់ទៅហើយអឺនៅទៀតប្រូនៅទៀតទៅកាន់ខាលើភ្នំអឺ2នាក់អោ2នាក់អោមួយគឺប្រហែលមកចឹងវិខែប្រូវិខែអត់អីប្រូជួយខ្ញុំអត់តាន់អាហ្នឹងមិនងាប់មកខ្ញុំលើពីនេះប្រូលើពីនេះពូកំទៅមុខហ្នឹងវានៅមុខអានោះវិខែលេលើដេញវានៅបាញ់ទេជួយលេខ1បាទហេតុមកដល់គេដូចម៉ាទេអី300អត់តោះមកណាជាមកស៊ីមកគាត់មកវិញអេឡាប់យកអបានចែកមកគាត់តើមែនហើយសោះ
វាសល់តែលើហ្នឹងអាណាបានដល់មួយប្រូនេះដល់មកដៃដៃដល់ហ្នឹងអានេះខាងខ្ញុំបាយខុសដល់ខ្ញុំស៊ី